គណៈបកខ្លះត្រូវបានកាត់ចោលមកចោលឈ្មោះមានគណៈបកពីរក្នុងចំណោមគណៈបកមកភ័យសម្បត្តិកណាតមកសិលឹកខ្ញុំមិនជឿថាអារិបាត់ទេវានៅជាមួយអ្នកណាម្នាក់ដែលជាមេដឹកនាំគោលដៅរបស់គេដែលខ្ញុំវិភាគនៅកន្លែងនេះគោលដៅរបស់គេគេមិនចង់ឲ្យ គណៈបកនេះចូលរួមបោះឆ្នោតទេដោយគេដឹងថាវាចាញ់ប៉ុន្តែអ្វីដែលគេចង់បានគឺគេយកបរទេសមកគៀបកម្ពុជាគៀបកម្ពុជាវាមិនដែលម៉ែអាណាគ្រាន់តែមជីជាតិមកស្លឹកហើយធ្វើបាត់ទេវាមិនដែលហួយហើយអ្នកខ្លះថាលើកឡើងថាចោះអញ្ចោះឃុំបានម៉េចក៏អញ្ចោះស្នាក់ជឿនបាន ឃុំវាមានជាង1000ឃុំមកអញ្ចឹងទេវាមានសម្បត្តិដើមមកពីតាណាសម្រាប់1000ឃុំគេអាចនឹងប្រឡាដែងច្បាប់ទម្លាប់ដើម្បីទៅចុះហើយប្រសិនបើមានការខ្វះខាតណាមួយកុំឲ្យអាការខ្វះខាតនឹងវាកើតជាការខ្វះខាតលើកទី1ខ្វះខាតអាលើកទី2នៅតែខ្វះខាតអាលើកទី3ក៏នៅតែខ្វះខាតអាទី4ក៏នៅតែខ្វះខាត ខ្ញុំមិនយល់មិនដល់ឡើយពីនោះទេព្រោះខ្ញុំមិនមែនគណៈកម្មការរៀបចំការបោះឆ្នោតហើយខ្ញុំក៏មិនមែនជាក្រុមប្រឹក្សាធម្មនុញ្ញប៉ុន្តែគិតមើលខ្ញុំគិតថាជាអបាយកលរបស់អ្នកណាមួយដែលធ្វើឲ្យបាត់វាមិនដែលណាបាត់មជ្ឈិជាតិទេហើយវាមានតែអាមេដឹកនាំសំខាន់ៗនឹង គោលដៅរបស់គេចង់ឲ្យមានការប្រឈមជាមួយនឹងបរទេសខ្លះដែលឆ្លាញ់ពួកគេនោះគឺទីទៀតរដ្ឋាភិបាលកម្ពុជាឥឡូវបើសិនណាស់អ្នកទាំងហ្នឹងនៅក្នុងស្រុកខ្ញុំថាដាក់ប៉ូលីសឆៃក៏បំរោះឃើញឥឡូវនេះបំរោះឃើញវាគ្មានបាត់តាណាទេប៉ុន្តែវាលះវាមានគោលដៅនយោបាយរបស់វាជាក់លាក់ គោលដៅរបស់វាជាលក្ខថោកទៀបថោកទៀបមិនមែនអ្នកនៅទីក្រុងភ្នំពេញទេខ្ញុំសុំទោសអ្នកនៅទីក្រុងភ្នំពេញគឺព្រោះអានេះចង់ជីតាំងពីកៅ5កៅ6តាំងអីជាតិខ្មែរតាំងពីស្អីស្អីឯណាមកនោះដូច្នេះអ្នកនៅភ្នំពេញខ្លះគឺចូលក្រោយតើនេះចូលក្រោយតើ ហើយមកបកកើតរឿងបកកើតរឿងបើសំណាងហើយថ្ងៃមុនមិនតាន់បានអីផងចេញសេចក្តីថ្លែងការណ៍ជួបជុំតស៊ូមតិសេចក្តីថ្លែងការណ៍ក៏ចេញនិយាយនៅនឹងមុខគណៈកម្មការជាតិរៀបចំការបោះឆ្នោតចេញអញ្ចឹងទាញទូរស័ព្ទមកវើបមានអីដាក់ពឹបភ្លាម សុំប្រាប់ទៅអត់មានឲ្យធ្វើទេស៊ីហ្គេមកំពុងដំណើរការកំពុងដំណើរការហើយ5ទៅបើសិនអ្នកឯងចេញគឺឲ្យយកមេដឹកនាំទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដែលចេញមកហើយ5ទៅពន្ធនាគារទៀតរៀបចំទីកន្លែងរក្សាទុកហើយកុំថាហ៊ុនសែនគម្រាម ដើម្បីសេចក្តីសុខរបស់ប្រទេសស្ថិរភាពរបស់ប្រទេសត្រូវតែធ្វើជៀសវាងមិនបានណាឯងលោមើលបើឥឡូវគេប្រជុំគេប្រជុំហើយគេប្រកាសគេថាគេអត់ធ្វើអីទេគេស្ងៀមស្ងាត់អញ្ចឹងអរគុណដែរអរគុណដែរអានឹងជាវប្បធម៌កុំស្អីឡើងបាតកម្មស្អីឡើងមើលបាតកម្មមើលអាអីង គុកហើយនឹងប៉លីសហើយនឹងខ្នោះនឹងគេទុកដាក់អាណាໄວនិយាយឲ្យត្រង់ជាមួយគ្នាចឹងហើយអាមួយនឹងគឺថាអាម្នាក់នឹងគឺថាវាក្រុមជាមួយនឹងអាមួយនៅកែវអាងអីឡើងបាតកម្មអានឹងសំទោសស្ដារនីតិសម្បទារអត់ទាន់រួចផងចង់ចូលទៀតឲ្យហីបើចង់ចូលទៀតកំដរលេងបានតាមានអី
Đôi chứ áp giả ra các ba tầng áo lấy hàng anh chết à mà rích đọc tờ chắc bắp bởi nà. Ờ, mì niên, mình toàn đoàn phê đi. Mì niên thơ chứ áp giả ra hay các ba tầng áo vẹn hay nà. Ta đã mong sao cọm chanh hay vay nó cực nó, phải bởi hiền. Đoàn phê bởi thiên này ta phải em rích máu kì thơ chứ cô ta căm hát bài ta. Ờ, hát bài ở hát tầng. Vì mà nè dương nè khliên chứ nô ra vơi. À lời chưa ra với nhờ. Còn dây si. Rồi còn nhằm với nhờ niếng. Bà chẳng là vừa hát là hốt trong bóng đó. Năm pi bọn pi còn chẳng này. Pê dương thơ bà thiên là diên. Pê nâng Việt Nam phê tư. Cô ta cam hát là ha. Cô ta cam hát bài. Đó nè cả xe xu tha. Xong này. Cho ở lời miên này. Mê bạc cái chăng. Thơ cô ta cam hát bài. Xong tha. Vì hát ta xì bài ta cho cái tiêu với xì. Vì hát bài ta với xì văn nông băng. Vì vừa ta đếch nơi vọt bà lôm. Vọt ở nà lao. Vì phát tất đó cô cháu ta. Mà nó sẽ ta phải đạp phần thiệt. Phải mình cam bạch thôi. Mình men còn tài chi lùm nơi than đọc cọ cái đài bình đồ tế. Tài chi tì gần lại để ai xâm rạc lùm hái. Rùm sai rồi tục còn vọt. À rộng smọc smáng. Bần tố bị cả nơi hát bình một ngày. Cứ chi tì than bố bình đào sẽ kể sốc. Sự phẹt mình còn chi nì rộn.